បាទប្រធាននេះខ្ញុំសូសុខថាជាបានស្រីថៃនេះខ្ញុំតាសេណយជាបងប្អូនក្រុមហ៊ុន VE Cambodia បាទថ្ងៃនេះដែរពួកយើងខ្ញុំមានបទចម្រៀងរួមតការសម្ដែងមួយដ៏អស្ចារ្យសម្រាប់អតីតជនដែលបានចូលរួមក្នុងកម្មវិធី VE KONECT 2019ដែលជាកម្មវិធីមួយចូលរួមការសម្ដែងពីពួកយើងគ្រប់គ្នាជាការពិតណាស់ក្នុងការសម្ដែងនេះពួកយើងខ្ញុំនឹងមានចំណេះខ្វះខាតដូច្នេះពួកយើងខ្ញុំទាំងអស់គ្នាសូមអរគុណទោសទុកជាមុនពួកយើងទាំងអស់គ្នាពិតជាមានអារម្មណ៍ភើមនិងសប្បាយរីករាយខ្លាំងមែនទែនដែលក្រុមហ៊ុនជួយរួមពួកយើងទាំងអស់គ្នាជាតារាសម្ដែងទោះបីជាក្នុងការហាក់សងពួកយើងមានការលំបាកពិតមែនតែពួកយើងអាចធ្វើបានដោយជោគជ័យ VE Moving Ahead Move Ahead Go
វិញរាប់មកទៀតណា1 2 3 Who hate? Who hate? Who hate? Go! Who hate? Who hate? Who hate? See time. Yeah.